មនាលភិក្ខុទាំងឡាយអរិយមគ្គអង្គ8នេះណាគឺជាបដិបត្តិដើម្បីធ្វើដំណើរទៅកាន់ទីរំលត់ទុក្ខរបស់កាមអរិយមគ្គអង្គ8នេះគឺជារូបមន្តគ្រឹះជាបដិបត្តិដើម្បីធ្វើដំណើរទៅកាន់សេចក្តីរំលត់កាមអរិយសាវកកាលបើដឹងច្បាស់នៅកាមទាំងឡាយហើយដឹងច្បាស់នៅហេតុដែលនាំឲ្យកើតកាមទាំងឡាយដឹងច្បាស់នៅភាពផ្លៃគ្នានៃកាមទាំងឡាយដឹងច្បាស់នៅវិបាកនៃកាមទាំងឡាយដឹងច្បាស់នៅសេចក្តីរំលត់កាមទាំងឡាយដឹងច្បាស់នៅបដិបត្តិជាដំណើរទៅកាន់សេចក្តីរំលត់កាមទាំងឡាយហើយអរិយសាវកថែមទាំងដឹងច្បាស់នៅព្រហ្មចារ្យធម៌ដែលជាគ្រឿងទំលុះទំលាយនៅកំណើលោភៈជាដើមនេះហើយហៅថាសេចក្តីរំលត់កាមគ្រប់ពាក្យដែលតថាគតបានសម្ដែងមកនេះណាក៏ព្រោះតែតថាគតធ្លាប់អាស្រ័យហេតុទាំងអស់នេះឯងហើយតថាគតដឹងច្បាស់ពីវិបាករបស់កាមនិងដឹងច្បាស់ពីវិធីរំលត់កាមមនាលភិក្ខុទាំងឡាយសច្ចៈនេះណាគឺជាសេចក្តីពិតជាតិបងប្អូនខ្លះគាត់ឃើញវាផ្សាយយូរអាស្ពីរ៉ូណាគេផ្សាយតាំងជំនាន់វិសុខបងប្អូនតាំងពីវិសុខនៅមានអ្នកស្ដាប់ច្រើនណាកាលពី2-3ឆ្នាំមុនណាគាត់ចេះស្ដាប់អាស្ពីរ៉ូណានឹងស្អីគេឬតែគេផ្សាយតើបានប្រើអីទេណាមួយគាត់ថាវាថ្លៃអត់លុយប្រើឥឡូវនេះដល់សម័យកាលអនឡាញគេផ្សាយ Facebook ទៀតបងប្អូនអត់ទាន់ប្រើល្មមប្រើហើយចាសម្រាប់សុខភាពពោលបើនិយាយពីតម្លៃឥឡូវបាច់បារម្ភទេជាមួយខាងខ្ញុំគឺបងប្អូនទិញតិចតោពីរោងចក្រអញ្ចឹងបងប្អូនពាក្យច្រើនខ្ញុំជឿថាគាត់នៅគិតរឿងតម្លៃគាត់ថាថ្លៃអត់មានលុយប្រើសម្រាប់បងប្អូនដែលគាត់អត់លុយបច្ចុប្បន្នណាគាត់អាចទិញកន្លះគីឡូបានកន្លះគីឡូ50ដុល្លារយកទៅប្រើទៅកន្លះគីឡូ2000គ្រាប់បងប្អូនដែលគាត់មានលទ្ធភាពគ្នាច្រើនគួរតែទិញ1គីឡូ1គីឡូ5គីឡូ10គីឡូចាដែលបងប្អូនយកទៅប្រើហើយអាចយកទៅចែកចាយបន្តបានហេតុអីត្រូវប្រើ spirulina ចាបងប្អូនជាឆ្ងល់មិនបានគេប្រើ spirulina ហ្នឹងសាយយូរហើយលោកអគ្គនាយកស៊ូសេងហួរក៏គាត់បត់ពិសោធន៍ទៅលើ spirulina ហ្នឹងក៏មានបត់ពិសោធន៍ជិត20ឆ្នាំទាំងប្រើប្រាស់ទាំងធ្វើការចែកចាយលក់ spirulina នេះវាល្អក្នុងថាផលិតផលធម្មជាតិវាជាអាហារបំប៉នគេហៅថា food supplement វាអត់មានសារធាតុគីមីទេมันឈើក៏ប្រើបានតែយើងក៏បានយកចូលតេស្តគុណភាពនៅក្នុងលាបក្រសួងសុខាភិបាលគឺធ្វើការត្រួតពិនិត្យត្រឹមត្រូវមានការត្រួតពិនិត្យទាំងខាងក្រៅប្រទេសនិងទាំងក្រសួងពាក់ព័ន្ធនៅខាងក្រៅប្រទេសនិងនៅប្រទេសកម្ពុជារបស់យើងអញ្ចឹងបងប្អូនមិនបាច់បារម្ភទេពីប្រព័ន្ធផ្លូវច្បាប់ណាពីព្រោះផលិតផលបើសិនជាគ្មានគុណភាពវាអត់មានប្រសិទ្ធភាពវាអត់មានជួយស្អីទៅដល់អ្នកប្រើប្រាស់វាមានបញ្ហាអីផ្សេងផ្សេងក្រសួងគេអត់ចេញបញ្ជីការឲ្យលក់ទេអញ្ចឹងបងប្អូនគាត់គ្រាន់តែឃើញបញ្ជីការហ្នឹងគាត់បាច់សួរពីគុណភាពទេតែសួរពីតម្លៃទទួលយកបានឬក៏អត់តម្លៃធានាជូនអញ្ចឹងខាងខ្ញុំធានាជូនទាំងតម្លៃនិងគុណភាព spirulina នេះជួយទៅផ្នែកសុខភាពគ្រប់ផ្នែកទាំងអស់អ្នកដែលមិនឈឺប្រាដើម្បីឲ្យសុខភាពកាន់តែល្អរឹងមាំជាពិសេសអ្នកដែលគាត់ស្រឡាញ់សម្រស់អត់ចង់ឲ្យគាត់ឆាប់ចាស់ឲ្យគាត់នៅតែក្មេងជាងវ័យមិនងាយចាស់សុខភាពគាត់មាំគាត់ធ្វើការច្រើនប៉ុន្តែគាត់នៅតែកម្លាំងគាត់ដូចថាកម្លាំងអត់បាក់ចេះស្ដែងដូចខ្ញុំពេលវេលាគេងគឺខ្ញុំពេលវេលាវាខ្លះគ្រប់គ្រាន់ធ្វើការច្រើនថ្ងៃមានការងារផ្សេងយប់ការងារផ្សេងទៀតការយប់ចឹងគួយថតតែថតរបស់បងៗឃើញជាវីដេអូគឺថតឆ្លៀតថតពេលយប់អញ្ចឹងខ្ញុំត្រូវការប្រើប្រាស់កម្លាំងទាំងគូក្បាលកម្លាំងរបស់ខ្ញុំគឺប្រើប្រាស់ច្រើនទៅកាត់ថាអំពលចាអញ្ចឹងខ្ញុំត្រូវការសារ៉ាយសម្បត្តិ spirulina មួយថ្ងៃ4000មីលីក្រាម4000មីលីក្រាមសម្រាប់250មីលីក្រាមក្នុងមួយគ្រាប់ត្រូវប្រើមួយថ្ងៃ9-10គ្រាប់អញ្ចឹងបងប្អូនអ្នកគាត់ធ្វើការច្រើនម៉ោងលើសពី8ម៉ោងគួរតែរកពពួកធម្មជាតិគឺបែបអាហារអំពលនឹងដូចជា spirulina នេះគឺស័ក្តិសមបំផុតសម្រាប់គាត់ដែលប្រើប្រាស់កម្លាំងច្រើនលើពី8ម៉ោងប្រើទាំងខួរក្បាលប្រើទាំងកម្លាំងកាយរបស់គាត់ណាចាយើងកុំចាំបាញ់ដល់ឈឺចាំរហូតឆ្នាំពេទ្យណាអញ្ចឹងយើងអាចប្រើប្រាស់ទប់ស្កាត់បានទប់ស្កាត់មុនបានឲ្យសុខភាពយើងមាំប្រឆាំងបានជាមួយមេរោគកម្លាំងងារចុះតណាយបងប្អូនគេមិនសូវគ្រប់អីជានិយាយត្រង់ញ៉ាំបាយខកពេកខកម៉ោងអីក៏អត់មានបញ្ហាក្រពះធ្ងន់ទុកដែរកម្លាំងនៅតែមានឲ្យតែបានស្ពីរ៉ូណាវិលឡើងញ៉ាំស្ពីរ៉ូអ្នកដែលមិនចង់ឡើងគីឡូខ្លាំងឡើងគីឡូញ៉ាំស្ពីរ៉ូណាមុនអាហារអ្នកដែលមិនខ្វល់ពីបញ្ហាឡើងគីឡូទេញ៉ាំក្រោយហាធម្មតាណាញ៉ាំមុនក្រោយអត់មានបញ្ហាប៉ះពាល់ទេអ្នកបញ្ហាក្រពះពោះវៀនទឹកនោមផ្អែមលើឈាមរោគស្ត្រីធ្លាក់សបញ្ហារោគស្ត្រីគ្រប់ប្រភេទរាំងរដូវចុកដៃចុកជើងខ្សោយសាកោខ្ចោលខ្វះគ្រាប់ជើងក្រហមឆាប់ហត់ធ្វើអីឆាប់ហត់គាត់ខ្សោយគាត់ឆាប់ភ័យគាត់មានខ្លាញ់រោមបេះដូងរោមថ្លើបញ្ហាដោះសាច់គ
គ្រប់ប្រភេទណាសាច់ដោះដុំសាច់ដុំគិះគិះគ្រប់ប្រភេទហើយនៅគ្រប់កន្លែងទៀតបងប្អូនបញ្ហាទូទៅគ្រប់ប្រភេទខ្ញុំនិយាយឲ្យខ្លីៗងាយយល់ណាសង្ខេបសង្ខេបគឺជំងឺទូទៅវាច្រើនជាង100មុខទៅទៀតបើនិយាយស្ពីរ៉ូណានោះពោលទូទៅស្ពីរ៉ូណាគឺទៅជួសជុលទៅពង្រឹងប្រព័ន្ធការពាររាងកាយឲ្យមានសមត្ថភាពឲ្យខ្លាំងឲ្យមុំឡើងវិញដើម្បីទៅសម្រាប់បីរោគដោយខ្លួនឯងចាអញ្ចឹងបងប្អូនដែលគាត់មានបញ្ហាទឹកនោមផ្អែមក៏ប្រើបានជាបានលំពេងរបស់គាត់នេះបងប្អូនផ្នែកទឹកនោមផ្អែមលើឈាមត្បិតតសៃឈាមជាពិសេសបងប្អូនដែលគាត់មានបញ្ហានៅខ្លាញ់ហូមនៅបេះដូងហូមថ្លើមគាត់ធ្វើគាត់ឆាប់ហត់ឆាប់ភ័យណាគាត់ឆាប់តក់ slot ឆាប់អីហ្នឹងណាបងប្អូនខ្វះក្របឈាមក្ហមប្រកែណាស្ត្រីមានផ្ទៃពោះនេះមួយបៅដោះកូននេះប្រើទៅជួយដល់សុខភាពកូនកូនដែលនៅក្នុងពោះម្ដាយនឹងប្រើ spirulina ចាគឺកូនហ្នឹងកើតមកគឺគាត់មកនឹងសាច់ស្អាតស្ត្រីមានផ្ទៃពោះដែលគាត់លែងចាញ់តែជាគ្រប់3-4ខែក៏លែងចាញ់ប្រើមួយថ្ងៃ5គ្រាប់រហូតដល់កើតគាត់កើតហើយប្រើបានធម្មតា6-10គ្រាប់ក្នុងមួយថ្ងៃធុំមិនឲ្យគ្រប់4000មីលីក្រាមកូនក្មេងក្រោម5ឆ្នាំគាត់ញ៉ាំមួយថ្ងៃនិយាយទៅត្រឹម5គ្រាប់ចុះអត់បញ្ហាទេ10ឆ្នាំចុះក្រោមអាចញ៉ាំបានមួយថ្ងៃ10គ្រាប់10ឆ្នាំឡើងលើឬក៏8-10ឆ្នាំដែលយើងរាប់ថាពេញវ័យគ្រប់អាយុនោះគឺញ៉ាំបានហើយ6-10គ្រាប់ក្នុងមួយថ្ងៃចា6-10គ្រាប់បើសិនជាចាស់មនុស្សចាស់ខ្លាំងគាត់អាចនឹងខ្លាចគាត់ខ្សោយមានបញ្ហាប្រតិកម្មអីចឹងគឺគាត់អាច5ព្រឹក5ល្ងាចចាឬក៏មួយថ្ងៃ5គ្រាប់តេសតាមសុខភាពរបស់គាត់សរាយសមត់ខ្ញុំនេះគឺមានទុននេទី 100% ក្នុងការព្យាបាលជំងឺចាមិនមែនសរាយធម្មតាទេប្រើបញ្ជាក់ណាប្រើអាចធ្វើទុកនិងមិនធ្វើទុកមិនមែនប្រើច្រើនដល់តែមិនធ្វើទុកអត់ទេទៅតាមសុខភាពអ្នកខ្លះគាត់ប្រើច្រើនអត់ធ្វើទុកដោយសាររាងកាយគាត់មាំអញ្ចឹងគាត់អាចទប់ទល់បានកម្លាំងគាត់នឹងមាំតែបើខ្សោយមនុស្សចាស់ពីច្រើនខ្សោយគឺធ្វើទុកណាចាមិនអាចនិយាយថាប្រើអត់ធ្វើទុកអត់ទេអាចធ្វើទុកនឹងមិនធ្វើទុកតែខ្ញុំជួបកន្លងមកអ្នកដែលគាត់សុខភាពគាត់មាំមាំគឺធ្វើទុកតិចតួចឬក៏អត់ធ្វើទុកតែម្ដងគាត់ប្រើទៅគាត់ស្រួលខ្លួនមកស្ពីរ៉ូលីណាខាងខ្ញុំនេះយើងដូចជាហុកចាក់មួយចឹងបងប្អូនទិញពីខាងខ្ញុំគឺបងប្អូនដូចទិញពីហុកចាក់គ្មានឈ្មោះកណ្ដាលអីចំណេញអី2-3តណាឲ្យបងប្អូនទិញក្នុងតម្លៃខ្ពស់ហេអត់ថ្លៃទេនិយាយចំអញ្ចឹងបងប្អូនឯងមើលប្រព័ន្ធផ្លូវច្បាប់ណាបញ្ជីការមានយើងមានផ្នែកផ្សេងៗច្រើនទៀតប្រព័ន្ធផ្លូវច្បាប់យើងរត់ក្រសួងពន្ធដារពាណិជ្ជកម្មមានខាងយើងមានអសតការីឆោឈ្មោះថាមានទៀតមានពេទ្យឆោឈ្មោះឲ្យខាងក្រុមហ៊ុនយើងជាគ្រឹះស្ថានអសតអញ្ចឹងបងប្អូនទុកចិត្តបានចានៅប្រព័ន្ធផ្លូវច្បាប់ទុកចិត្តកុំបារម្ភចាទៅពោះតម្លៃយើងគិតជូនជាគីឡូគីឡូហ្នឹងក៏យើងមានចាកំប៉ុងឲ្យត្រឹមត្រូវដែរចាអត់ច្រកថងច្រកស្បោអីណាបងប្អូនណាចាគឺចាញ់ពីក្រសួងគឺត្រូវតែមានការវិខ្ចប់ត្រឹមត្រូវមានអនាម័យស្តង់ដាអញ្ចឹងសម្រាប់មួយគីឡូពីខាងក្រុមហ៊ុនមាន4000គ្រាប់ណាមួយគីឡូមាន4000គ្រាប់តម្លៃ100ដុល្លារសម្រាប់បងប្អូនប្រើគ្នាច្រើនគួរតែទិញលើសពី1គីឡូបើទិញ15គីឡូថែមជូន1គីឡូចាបញ្ជាក់បងប្អូនឲ្យគាត់អត់មួយគីឡូអត់មានលុយយកមួយគីឡូកន្លះគីឡូក៏លក់ជូនបានដែរណា5គីឡូថែមមួយគីឡូបងប្អូនយក10គីឡូថែម3គីឡូបងប្អូនទិញដល់20គីឡូថែមជូន7គីឡូអ្នកដែលគាត់ចង់យកទៅលក់គាត់ចង់លក់ផ្ដាច់ខាតចង់ប្រើឈ្មោះរបស់គាត់យីហោផលិតផលស្ពីរ៉ូរបស់គាត់ឈ្មោះរបស់គាត់ចឹងណាផ្ដាច់ខាតមួយមួយបងប្អូនអាចកម្ងផ្ទាល់ពីខ្ញុំជារោងចក្របានបងប្អូនទិញ50គីឡូទទួលបានការថែមរហូតដល់20គីឡូទិញ100គីឡូថែម50ឲ្យហ្មងបងប្អូនទិញ500គីឡូថែម300គីឡូថែមច្រើនណាបងប្អូនយកមកចាយមក1គីឡូនៅតែប្រហែលហ្នឹងចង់ផ្ដាច់ប្រទេសទៀត1000គីឡូឬក៏1តោន1000គីឡូថែ700គីឡូថែមច្រើនបងប្អូនទិញ1000ថែឡា700គីឡូពួកខ្ញុំជារោងចក្រខ្ញុំអាចលក់ធូរបានរឿងតម្លៃនៅតែនិយាយដដែលអញ្ចឹងកុំគិតថាគេលក់ថ្លៃទីរបស់គេល្អគាត់លក់មិនថ្លៃដសារផលិតផលហ្នឹងចេះកុំបារម្ភពីប្រព័ន្ធផ្លូវច្បាប់ខ្ញុំឧទាហរណ៍ឲ្យបងប្អូនងាយយល់សាមញ្ញបងប្អូនចង់ទិញកៅអៅចាយកមកស្លៀកយកមកពាក់ណាឥឡូវទិញពីរោងចក្រនឹងទិញពីឈ្មួញបងប្អូនគាត់តែទិញពីខាងណាឲ្យតែលឺហងចាស់ប្រកាសជាបានតម្លៃធូរទិញឈ្មោះគេចំណាញ់មិនដឹងថាចំណាញ់ប៉ុន្មានតង់តម្រាំតាមម្ដងឈ្មោះហ្នឹងត្រូវទៅដល់ដៃអ្នកទី4អ្នកបោះដុំឲ្យមានឈ្មោះប្រមាណតង់ទៀតបងប្អូនចាអត់ដឹងថាត្រូវទិញក្នុងតម្លៃណាមានលក់ដុំលក់រាយហើយឥឡូវនេះវត្តផលប្រហងៃមានក្រុមហ៊ុនតម្រាប់ទៅដល់ដៃអតិជនមានតំណែងចៃចាយប្រមាណតង់ទៀតមានណាងចៃចាយមានអកុលក្រុមគេអូច្រើនណាស់ចឹងបងប្អូនតម្រាំទៅដល់ដៃនេះផលិតផលនេះតើវាត្រូវតម្លៃនឹងវាឡើងកម្រិតណា
បើសិនជាបងប្អូនគាត់ប្រឡូកក្នុងការ network marketing វិញផលិតផលវាមានវាតម្លៃកាន់តែថ្លៃទៀតវាមានគេហៅជាប្រព័ន្ធ system មានបណ្ដាញមានមេបណ្ដាញមានការ downline មានមេមានអីចឹងតម្លៃវាឡើងតាមនឹងតម្លៃថ្លៃទៅផលិតផលក្រុមហ៊ុន network តម្លៃថ្លៃបងប្អូនហើយកាលណាបងប្អូនទិញផលិតផលទៀតតែគេណែនាំឲ្យគាត់ទៅធ្វើលក្ខណៈ network ហ្នឹងគឺវាមានហានិភ័យច្រើនទៅថ្ងៃក្រោយដូចខ្ញុំនិយាយចឹងគួរតែជ្រុលជារស់ស៊ីទេខ្ញុំគ្រប់គ្រងឲ្យបង្កើតជា brand ជាឈ្មោះខ្លួនឯងទៅដោយធំឲ្យជារបស់យើងហើយការជ្រើសរើសតម្លៃគឺបងប្អូនត្រូវពិចារណាគឺទិញផ្ទាល់ពីរោងចក្រឧទាហរណ៍ថាឥឡូវបងប្អូនគាត់ចង់រស់ស៊ីខ្លួនឯងអត់តមានលទ្ធភាពបើកជាក្រុមហ៊ុនហូតច្បាប់បើកហាងហូតធំភូមិឃុំសង្កាត់បើកហាងតាមយកទៅលក់អើខ្ញុំគឺជារោងចក្រខ្ញុំចាំតែជួយបងប្អូនពីក្រោយទាំងតម្លៃអញ្ចឹងបើរស់ស៊ីកណ្ដាលកសាងឈ្មោះខ្លួនឯង5ឆ្នាំ10ឆ្នាំក្រោយវិច្ល្បីឈ្មោះខ្លួនឯងកុំទៅធ្វើឲ្យគេល្បីគេផលិតផលឈ្មោះគេដដែលហើយលុយខ្លួនឯងអ្នកខ្លះកាត់យកលុយទាំងពាន់ទាំងម៉ឺនខ្ចីទៅនីគេខ្ចីគេយកទៅកាត់ stock ដល់ពេលលក់មិនចេញចង់ដូរយកលុយវិញក៏ដោះអត់បានហើយចុះបើសមាជិកឧបតិហោមាន500 1000នាក់អញ្ចឹងត្រូវកប់ឲ្យបានចោលទៅបង្ខំចិត្តខ្ចីដើម្បីបដោះបដោះលក់អីផ្សេងទៀតចឹងទៅអាហ្នឹងឥឡូវដល់គេល្បីថាបោកឥឡូវចូលលក្ខណៈតំណែងចៃចាយនឹងមានការបោកប្រាស់តាមរយៈអញ្ចឹងបោកលក្ខស្របច្បាប់ហ្មងឲ្យយកលុយមកទឹកដុំលក់មិនចេញក្រុមហ៊ុនអត់ឲ្យលុយមកវិញអញ្ចឹងបង្ខំចិត្តលក់មិនចេញមិនទុកចោលហើយតាំងអត់មានលុយបង់ទៅនីគាអ្នកគឺឥឡូវហ្នឹងគឺបញ្ហារឿងបងទនីគីដោយសារផលិតផលឲ្យគាត់កាត់ stock ហើយគាត់លក់មិនចេញក្រុមហ៊ុនក៏មិនទិញចូលវិញគាត់ឲ្យច្បាស់ហ่าបងប្អូនណាហើយបើចង់វាបើចង់រស់ស៊ីគឺឈ្មោះខ្លួនយើងនេះផងឈ្មោះខ្លួនឯងល្បីឈ្មោះខ្លួនឯងມັນខ្វះថាប៉ុន្មានឆ្នាំល្បីគឺឈ្មោះខ្លួនឯងផលិតផលបើបងប្អូនថាកាត់ពីខ្ញុំមិនបាច់មកប្រម៉ូតឈ្មោះពីរោណាឈ្មោះក្រុមហ៊ុនខ្ញុំប្រម៉ូតឈ្មោះខ្លួនឯងចាហើយចង់លក់អីក៏បានតែក្រុមហ៊ុនគឺមានរាប់ពាន់មុខបងប្អូនទិញកាន់តែច្រើនកាត់កាន់តែច្រើនតម្លៃរៀបកាន់តែពិសេសចឹងពួកយើងជារោងចក្រចឹងគំត្រឲ្យបងប្អូនគំទៅធ្វើឲ្យគេឲ្យឈ្មោះគេល្បីហើយខ្ញុំមកទៀមទាបងប្អូនកាត់ច្រើនទេមានតិចទិញតិចមានច្រើនទិញច្រើនតាមលទ្ធភាពចាប់ផ្ដើមតែ2ម៉ាគីឡូទៅម៉ាគីឡូ4កំប៉ុង4000គ្រាប់នេះ100ដុល្លារបងប្អូនយកទៅលក់បងប្អូនយកទៅប្រើជាសិទ្ធិរបស់បងប្អូននឹងមានឈ្មោះខ្លួនឯងរត់ច្បាប់បើកជាហាងអត់ចាំបាច់ទៀមទីឲ្យអូមកកាត់ stock រាប់ពាន់រាប់ម៉ឺនហើយឲ្យរង្វាន់ឲ្យអត់ទេចង់រស់ស៊ីមិនបាច់ទៅពិបាកជួលកន្លែងគេអស់លុយច្រើននេះមានតែខ្លួនឯងនិយាយចឹងមានតែ Wi-Fi ទូរស័ព្ទនឹងស័ព្ទលើព្រើគ្រប់គ្នាពេញដៃផុសលក់ទៅ live លក់ទៅ boot page ទៅឥឡូវគេរស់ស៊ីទៅតាមនឹង online នឹងអត់ចាំបាច់ទៅជួលអស់លុយច្រើនទេចឹងបងប្អូនចង់រស់ស៊ីចាប់ផ្ដើមពី1គីឡូណាចាប់ផ្ដើមពី1គីឡូ1គីឡូ100ដុល្លារ4000គ្រាប់បងប្អូនទិញកាន់តែច្រើនប្រម៉ូសិនគឺខ្ញុំដាក់ឲ្យថែមច្រើនច្រើនណាចង់យកទៅលក់ផ្ដាច់ខេតមានដល់ផ្ដាច់ប្រទេសទៀតតម្លៃធូរកាន់តែធូររៀបកាន់តែពិសេសពិសេស